ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យ ក្រុមហ៊ុនបច្ចេកវិទ្យា យើងតាមពាក្យបណ្ដឹងរបស់បណ្ដារដ្ឋអាមេរិកក្រុមហ៊ុន ក្រោយពីការសិក្សាស្រាវជ្រាវមួយបានរកឃើញភាពយឺតខុសប្រក្រតីរបស់ពួកវាក្រុមហ៊ុន Apple ក៏បានចេញមុខសំទោសជាសាធារណៈហើយបញ្ចុះតម្លៃសម្រាប់ការផ្លាស់ប្តូរថ្មផងដែរគួរបញ្ជាក់ថាក្នុងចំណោមរដ្ឋចំនួន 31 និងរដ្ឋធានីវ៉ាស៊ីនតោនរដ្ឋកាលីហ្វ័រញ៉ានិងទទួលបានប្រាក់ចំនួន 24.6 លានដុល្លារអាមេរិករដ្ឋតិចសាសនិងទទួលបានប្រាំពីរចុចប្រាំមួយលានដុល្លារនិងរដ្ឋអារីโซណានិងទទួលបានប្រាំលានដុល្លារខណៈរដ